千古风流人。យើងមានបំណងកែប្រែច្បាប់ខ្វះខាតកសាងជាតិឲ្យបានខ្លាំងក្លាតែច្បាប់ថ្មីបង្កើតឡើងមានមនុស្សជំទាស់ក៏ច្រើនជាងនេះគេថាច្បាប់ថ្មីគឺជាច្បាប់បំផ្លាញជាតិអ្នកដែលបង្កើតច្បាប់ថ្មីបែរជាថាគាត់ជាជនប្រឆាំងនឹងរាជការប្រឆាំងនឹងជាតិទុកថាអ្នកទាំងនោះជាមនុស្សអាក្រក់ហើយព្រមទាំងយកច្បាប់ចាស់របស់ដូនតាមកគំរាមយើងយើងមិនចង់ឲ្យមានរឿងវែងឆ្ងាយយើងគ្រាន់តែចង់ឲ្យរាជបានសេចក្តីសុខតែច្បាប់ចាស់ខ្វះខាតមិនលុបចោលការក្រីក្រមិនលុបចោលនោះគឺជារឿងមិនគប្បីចំពោះដូនតាមិនគប្បីចំពោះរាជរបស់ខ្លួនយើងឲ្យគេធ្វើការស្រាវជ្រាវជាសម្ងាត់ឃើញថាអ្នកដែលចំទាស់នឹងច្បាប់ថ្មីគេទាំងនោះអត់ដឹងខ្មៅសខុសនឹងត្រូវមូលបង្កាច់ពីការពិតព្រះអង្គអ្នកដតេនិយាយអីក៏និយាយទៅប៉ុន្តែរបាយការណ៍ពីស្រុកផ្សេងផ្សេងនិយាយថារាជការបង្ខំឲ្យប្រជារាស្ត្រខ្ចីប្រាក់បណ្ដាលធ្វើឲ្យមានរឿងរ៉ាវកើតឡើងជាច្រើនឬមួយចម្លើយទាំងនេះសត្វតែជារឿងបាត់ពិតមិនគួរឲ្យជឿបែបទេវ៉ាន់ចិនថ្លើមធំដាស់នៅក្នុងសាវតាការហ៊ានប្រមាថព្រះមហាក្សត្រយ៉ាងនេះតើលោកស្គាល់ច្បាប់ទេលីវីឈីងច្បាប់ដែលលោកបង្កើតមកគឺជាច្បាប់អីទៅលោកជាមនុស្សអាក្រក់ចង់ឲ្យតែមានរឿងលោកបញ្ចុះបញ្ចូលព្រះមហាក្សត្របណ្ដេញមន្ត្រីល្អតើមានបំណងយ៉ាងណាព្រះអង្គវ៉ាន់ចិនសម្អាងលើខ្លួនឯចាស់ក្អេងក្អាងណាស់ស្រែកលោឡាក្នុងសាវតាការគួរតែប្រទានទោសព្រះអង្គទូបង្គំនិយាយនេះដើម្បីមហាសង្ឃសុកចិត្តលះបង់ទាំងជីវិតបើនិយាយការពិតគឺជារឿងប្រមាថដល់ព្រះអង្គអញ្ចឹងមហាសង្ឃក៏គ្មានប៉ាវជីធានដែរហើយក៏គ្មានចៅពៀនហើយក៏គ្មានហ្វាន់ចិនដែលជាមនុស្សក្បាលរឹងដែរលីវីឈីងពាក្យដែលស្មោះរបស់លោកគឺគ្រាន់តែបញ្ចុះបញ្ចូលព្រះអង្គលោកគឺជាបត្រែអាក្រក់លោកព្រះអង្គបាត់សាវនាការសូមថ្វាយព្រះពរព្រះអង្គមានប្រជញ្ញយឺនយូរលោកម្ចាស់វ៉ាន់ចិនពិតជាក្អេកក្អាងពេកហើយធម្មតាទីនេះគឺមកពីលោកមិនទាន់យល់សូម្បីប៉ាវចិនក៏យកយល់គេដែរគុំថាឡៃអ្នកទាំងអស់គ្នានោះទាំងអស់គ្នាប្រហែលជាភ្លេចហើយគេគឺជាខ្លាចាស់ដែលមិនទាន់បាក់ចង្គមលោកម្ចាស់ខ្ញុំដូចជាមិនយល់ប៉ាវចិនក៏ត្រូវញញឹតដូចគេដែរគេប្រកាន់សច្ចធម៌ដូចជាប៉ាវចិនតែប៉ាវចិនមិនចេះដឹងជ្រៅជ្រះដូចគាត់ទេបើនិយាយពីប្រវត្តិសាស្ត្រគាត់គឺជាកបុលអ្នកយល់ដឹងទីមួយក្នុងលោកតែគាត់ប្រមាថដល់ព្រះមហាក្សត្រព្រះមហាក្សត្រប្រកាសជាមិនអត់អោតឲ្យតែគាត់ទេបើអញ្ចឹងទៅវាយ៉ាងម៉េចជីពូជីពូណែបើច្បាប់ថ្មីមិនស្រួលទេកែក៏កែទៅតាមការពិតច្បាប់កែទាំងព្រឹកកែទាំងងាកអញ្ចឹងទៅសុំទេបើសិនជាវាខុសយើងកែវាទៅជាត្រូវបើសិនជាដឹងខុសហើយមិនកែមិនមែនជារឿងល្អទេអ្នកបង្កើតច្បាប់ថ្មីត្រូវគេចោទជាមនុស្សអាក្រក់អ្នកប្រកាន់ច្បាប់ចាស់ទៅជាមនុស្សល្អមនុស្សល្អបែបនេះខ្ញុំដូចជាមិនដឹងឮទេបើសិនជាមិនដឹងខុសមិនដឹងត្រូវដឹងខុសមិនព្រមកែអញ្ចឹងអ្នកណាគោរពតទៅទៀតលោកមជាហានឈីប្រកាន់នៅសច្ចធម៌លោកថាគាត់មិនមែនជាមនុស្សល្អហានឈីសូមឈប់ពីតំណែងប្រឆាំងនឹងច្បាប់ថ្មីលោកក៏ឆ្លើយថាគាត់គឺជាមន្ត្រីល្អស៊ឺម៉ាគងក្នុងពេលនេះផ្សេងស៊ឺម៉ាគងពេលនោះផ្សេងតើខុសត្រូវនៅត្រង់ណាទៅលោកពិតជាមិនដឹងខុសត្រូវបែបយើងទាំងពីរអ្នកយល់ខុសគ្នាខ្ញុំមិនបង្ខំលោកទេតាំងពីពេលនោះមកស៊ឺម៉ាគងហើយនឹងវ៉ាងអានស៊ឺក៏ចាច់ផ្លូវគ្នាប្រឆាំងគ្នាប្រៀបដូចជាទឹកហើយនឹងភ្លើងអ្នកដែលបង្កើតច្បាប់ថ្មីនិងអ្នកដែលប្រឆាំងនឹងច្បាប់ថ្មីក៏ខ្លាចទៅជាក្រុមពីរដែលធ្វើការប្រជែងគ្នាកាន់តែខ្លាំង
លីទីងសុងមានជីវស៊ូសឹងនិងលោកលីតាលីងទាំងបីមិនព្រមប្រកាសនឹងព្រះរាជបញ្ជារបស់យើងគេថាលោកមិនព្រមគោរពញាណខណ្ឌបារាយលោកដែលស្លាប់ទៅតាមពិតទេព្រះអង្គទូលបង្គំមិនមែនជាសត្វធាតទូលបង្គំក៏មានចិត្តកតញ្ញូដែរតែទូលបង្គំមិនដឹងថាម្ដាយរបស់ទូលបង្គំគឺជាអ្នកណាទូលបង្គំនៅចាំថាទូលបង្គំរស់នៅជាមួយលោកអ៊ំតាំងពីតូចដល់ធំលោកអ៊ំក៏ប្រាប់ទូលបង្គំដែរថាម្ដាយរបស់ទូលបង្គំពេលដែលបង្កើតទូលបង្គំមកគាត់ក៏លាចាកលោកទៅហើយទូលបង្គំពិតជាអ្នកម្ដាយរបស់ទូលបង្គំខ្លាំងណាស់ព្រះអង្គលីទីងគឺជាសិស្សរបស់ទូលបង្គំទូលបង្គំសូមធានាថាលីទីងមិនមែនជាមនុស្សអកតញ្ញូទេបានមានលោកជាអ្នកធានាយើងក៏គ្មានពាក្យអីនិយាយទៀតដែរមកនេះមកក្រាបទូលឲ្យបានគួយចូលមកទទួលព្រះបញ្ជាទូលបង្គំសូមថ្វាយបង្គំលាមិនបាច់ទេក្រោកឡើងមកយើងមានសារបញ្ជាផ្ដាំប៉ុន្តែអ្នកទាំងនោះមិនព្រមចេញបញ្ជារបស់យើងយើងប្រកាសបញ្ជាឲ្យទៅស៊ូសុងស៊ូសុងក៏មិនព្រមប្រកាសយើងចេញបញ្ជាឲ្យលីតាលីទាំងពីរលើកតែលីតាលីមិនព្រមប្រកាសព្រះរាជបញ្ជាទាំងពីរលើកមិនព្រមគោរពបញ្ជាបើគេមិនស្ដាប់យើងតើស្ដាប់យ៉ាងណាតើពួកគេមានទុកយើងជាព្រះមហាក្សត្រទេក្រាបទូលព្រះអង្គពួកគេប្រឆាំងរាជបញ្ជាមិនត្រឹមតែរឿងតែងតាំងលីទីងតែប៉ុណ្ណោះទេសំខាន់គឺពួកគេជំទាស់ច្បាប់ថ្មីស៊ូសុងធ្លាប់បាននិយាយថាច្បាប់ថ្មីគឺជារឿងដណ្ដើមផលប្រយោជន៍រៀងខ្លួនសូមព្រះអង្គកុំជឿគេឲ្យសោះច្បាប់ថ្មីគឺចង់កសាងមហាសង្ឃឲ្យបានរឿងមាំចង់ឲ្យរាជបានសុខម៉េចក៏ថាប្រជែងគ្នាទៅវិញចំជាផ្ដាស់មែនព្រះអង្គទូបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គលោកម្ចាស់វាងក្រាបទូលយើងបញ្ជាឲ្យលោកសរសេរបញ្ជាពីច្បាប់ទី1គឺតែងតាំងលីទីងជាមន្ត្រីប្រចាំសំណាក់ពិនិត្យការងារទី2ទម្លាក់បនស័កស៊ូសុងលីតាលីងសុងមានឈឿទៅកាន់យូចៅលូចៅទទួលព្រះរាជបញ្ជាលោកទៅវិញចោះទទួលព្រះរាជបញ្ជាសូមអរព្រះគុណព្រះអង្គព្រះអង្គទឹកដីនេះគឺជារបស់ព្រះអង្គក្នុងនាមជាមន្ត្រីត្រូវតែគោរពតាមព្រះរាជបញ្ជាមិនអាចប្រឆាំងនឹងព្រះរាជបញ្ជាបានឡើយក៏ប៉ុន្តែទូលបង្គំតែម្នាក់ឯងធ្វើឲ្យមន្ត្រីជាន់ខ្ពស់ទាំង3បាត់បង់ឋានៈទូលបង្គំពិតជាពិបាកចិត្តខ្លាំងណាស់ទោះជាទូលបង្គំស្លាប់ក៏មិនដឹងថាសងប្រគល់ព្រះអង្គយ៉ាងណាដែរក្រាបទូលទូលបង្គំតាំងចិត្តតស៊ូទោះជាស្លាប់ក៏ទូលបង្គំមិនស្ដាយដើម្បីបម្រើព្រះរាជកិច្ចរបស់ព្រះអង្គយើងសពតិណាស់ដែលលោកស្មោះនឹងយើងច្បាប់ថ្មីពោពេញទៅដោយការលំបាកសូមលោកជួយរំលែកកិច្ចការទាំងនេះផងព្រះអង្គទោះជាយ៉ាងណាក៏ដោយទូបង្គំសុខចិត្តបម្រើព្រះរាជកិច្ចរបស់ព្រះអង្គគ្រប់យ៉ាងដោយគ្មានការសោកស្ដាយអ្វីឡើយយើងគិតថានេះក៏ជាវិធីល្អជម្រាបលោកម្ចាស់ស៊ូស៊ឺសុំជួបថ្មនេះទៅហើយគេមករយមានការអីលោកម្ចាស់បើតាមការស្មានស៊ូស៊ឺមករកទាំងយប់ប្រហែលជាមានតាក់ទងដល់លីទីងមិនត្រូវតែតាំងបុត្រស័កព្រមទាំងជំទាស់ច្បាប់ថ្មីធ្វើបាបរាសធ្វើបាបជាតិតាមខ្ញុំគិតមិនបាច់ជក់ក៏បានដែរជឿពូខ្ញុំគិតថាលោកមិនតន់យល់ច្បាស់ជាងខ្ញុំប្រហែលទេធ្វើតបថាស៊ូស៊ឺជំទាស់នឹងច្បាប់ថ្មីមានការយល់ឃើញខុសពីយើងតែយ៉ាងណាគេជាមនុស្សត្រឹមត្រូវហើយក៏ជីវិតរបស់ខ្ញុំខ្ញុំមិនចង់បាត់បង់មិត្តភក្តិដ៏ល្អនោះទេឲ្យគេចូលលោកម្ចាស់អ្នកដែលជំទាស់នឹងច្បាប់ថ្មីអ្នកណាមិនមែនជាមិត្តរបស់លោកលោកចង់ឲ្យស៊ូស៊ឺកែប្រែទស្សនៈរបស់គេបើរលោកម្ចាស់ដើម្បីគ្រប់គ្រងច្បាប់ថ្មីរបស់យើងមែនទេលោកចង់ជួបលោកស្ដាប់គេបញ្ចុះបញ្ចូលទីបំផុតតែយ៉ាងណាទីបំផុតគឺពិបាកចិត្តខ្លួនឯងបើលោកបញ្ជួបត្រជាក៏ស្ងាត់ចិត្តក៏ស្ងប់ប្រឹកប្រែងលើការងារច្បាប់ថ្មីទៅលោកម្ចាស់មិនចាំបាច់ជួបទេអញ្ចឹងក៏បានទៅប្រាប់គេទៅថាយើងដេកលក់ហើយបានថាម៉េចវាងអានស៊ឺមិនឲ្យឯងជួបកាលនោះយើងបាននិយាយហើយតើវាងអានស៊ឺមិនប្រសពប្រើមនុស្ស
មនុស្សអាក្រក់នៅជុំវិញគេទៅហើយមើលចុះលីវីឈិញចិនពូសិតតែជាមនុស្សអាក្រក់សូម្បីតែលីទីងអាក្រក់ជាងសត្វដេរឆានក៏គេយកមកប្រើដែរចំណែកឯងមិនជួបក៏ហេតុតែចុះម្យ៉ាងទៀតថ្ងៃមុនលីវីឈិញប្រើច្បាប់ប្រាក់កម្ចីធ្វើឲ្យប្រជារាស្ត្របង្ករឿងគេមិនរំលឹកមួយម៉ាត់ទេបើជានិយាយថាច្បាប់ថ្មីមានប្រសិទ្ធភាពល្អយករឿងនេះរឿងនោះមកបង្វាយដានធ្វើការបញ្ឆោតព្រះអង្គនេះគឺជាទោសប្រមាថព្រះអង្គណាស់បើសិនជាគាត់មិនព្រមជួយទេខ្ញុំនឹងប្រើវិធីផ្សេងមានមនុស្សល្អដូចជាស៊ូស៊ឺមិនប្រើទៅប្រើលីទីងចំជាប្តីផ្ដាស់ពេកហើយលីទីងគឺជាមនុស្សអាក្រក់យើងកុំនិយាយពីម្នាក់នេះទៀតពេលនេះច្បាប់ថ្មីកំពុងតែអនុវត្តដល់ផ្លូវខុសបណ្ដាលធ្វើឲ្យមានជនភៀសខ្លួនចេញមកទៀតខ្ញុំក៏ដូចជាលោកម្ចាស់ទាំងឡាយដែរមិនអាចអង្គុយនៅស្ងៀមបានទេស៊ូជិនយើងទាំងអស់គ្នាគឺជាមន្ត្រីជាន់ខ្ពស់ធ្វើអ្វីក៏បង្កើតចំណាយឯកុំមនុស្សស្ងៀមដែរតែគិតយ៉ាងម៉េចគាត់មិនទទួលជួបខ្ញុំរឿងមួយថាខ្ញុំមិនអាចចូលគាត់ព្រះមហាក្សត្របានទេទេឯងមិនអាចចូលគាត់បានហើយព្រះអង្គក៏មិនព្រះសម្ដាប់ឯងដែរប៉ុន្តែខ្ញុំបានតាំងចិត្តរួចទៅហើយសម្ដីនៅក្នុងចិត្តបើសិនជាមិននិយាយទេខ្ញុំមិនអស់ចិត្តទេបើសិនជាខ្ញុំអាចចូលគាត់ព្រះអង្គបានខ្ញុំជឿថាព្រះអង្គប្រកាសជាទ្រង់យល់ជាមិនខានទេនោះមកពីបុត្រីចាស់ដូចជាពួកយើងរកវិធីដោះស្រាយមិនបានសម្រាប់ពួកយើងព្រះមហាក្សត្រលែងជឿលែងស្ដាប់ទៅហើយស៊ូស៊ឺឯជាមនុស្សយល់ដឹងព្រះមហាក្សត្រមិនមានការជំទាស់នឹងឯងប្រហែលជាព្រមព្រះសណ្ដាប់ឯងស៊ូស៊ឺឥឡូវចេះចោះស្អែកឡើងចូលសាវនាកាយើងនឹងនាំឯងទៅគាត់ព្រះមហាក្សត្រសូមអរគុណលោកម្ចាស់ស៊ូស៊ឺក៏មានគំនិតចឹងដែរអឺថាបែកស៊ូស៊ឺឯនេះតាពិតកំពុងតែបិឆោតយើងស៊ូស៊ឺសូមអរគុណលោកគ្រូស៊ូស៊ឺទោះបីជាយើងក៏មិនអាចសម្រុះសម្រួលបានដែរកុំថល់ឲ្យឯងនោះក៏ប៉ុន្តែលើកនេះពួកយើងសុកចុះសាឡបងនោះគឺមកពីឯងគឺជាស៊ូស៊ឺហើយពួកយើងក៏គ្រប់ត្រឯងសូមអរគុណលោកម្ចាស់អ្នកទាំងអស់គ្នាមានមនុស្សខ្លះលាក់បាំងនឹងព្រះមហាក្សត្រព្រោះតែលីទីងជាមនុស្សអកតញ្ញូបែជាបិឈប់ដំណែងសុងមានឈីវស៊ូសុងលីតាលីងជាអ្នកប្រាជ្ញក្នុងសម្ដាក់ហានលីងគេធ្វើនេះអាក្រក់ពេកហើយត្រូវហើយត្រូវហើយនេះហើយគឺជាមនុស្សអាក្រក់ដែលប្រព្រឹត្តអំពើអាក្រក់ទេកតញ្ញូគឺជារឿងសំខាន់យើងមិនត្រូវបណ្ដោយឲ្យមនុស្សអកតញ្ញូបែបនេះទៅប្រលុកប្រឡាក់នៅក្នុងសាវនាកាទេត្រូវហើយមិនមែនចឹងទេពួកសុកមានឈីវត្រូវតែមានទោសបើទាំងអស់គ្នាមិនស្ដាប់ព្រះមហាក្សត្រតែស្ដាប់ណាទៅបរិយបន្ទូលត្រូវស្ដាប់តែបើសិនជាបន្ទូលខុសពួកយើងនៅស្ដាប់អញ្ចឹងតើពួកយើងសំជាមន្ត្រីស្អីទៅស៊ឺមកគាត់លោកហ៊ានប្រមាថព្រះមហាក្សត្រផងនិយាយតែប៉ុណ្ណោះយកការពិតទូព្រះអង្គជាទូនីតិរបស់យើងមិនមែនជាការប្រមាថព្រះអង្គទេហឹមឬមួយលោកចង់ប្រឆាំងនឹងព្រះមហាក្សត្រលាវឲ្យឆេងមិនចាប់បាននិយាយវែងឆ្ងាយទេលោកចង់គម្រាមណ៎ណានោះហឹក្បត់ហើយក្បត់ហើយលោកថាម៉េចលោកចង់ក្បត់ហើយលោកម្ចាស់កុំចេះតែចោតខ្ញុំយើងចេះតែចោតគឺលោកទេជាអ្នកនិយាយថាក្បត់លោកដល់ពេលវេលាហើយសូមអញ្ជើញអស់លោកចូលសាវនាកាកុំចេះចេះអីចូលសាវនាកាទៅសូមថ្វាយព្រះពរព្រះអង្គមានប្រជញ្ញយឺនយូរក្រោកឡើងអូព្រះគុណព្រះអង្គអស់លោកបើមានការអីទូមកចោះបើគ្មានទេបិទសាវនាកាក្រាបទូលព្រះអង្គទូលបង្គំលើថាសុងមីវឈីវនិងលីតាលីងត្រូវបញ្ឈប់ពីដំណែងតើរឿងនេះគឺជាការបិទក្រាបទូលនេះជាការពិតពួកគេប្រឆាំងនឹងព្រះរាជបញ្ជាតែត្រូវបញ្ឈប់ពីដំណែងទេព្រះអង្គតាមបណ្ដាំដូនតាបញ្ជូនទៅសំណាក់ហានលីងសំណាក់ហានលីងទុកថាជាអ្នកនឹងលឺមានសិទ្ធិពិនិត្យនឹងរាសាមិនមែនជាការប្រឆាំងរាជបញ្ជាទេព្រះអង្គបុត្រីពិនិត្យព្រះរាជបញ្ជាមានការយល់ច្រឡំពាក្យដែលថារាសាព្រះរាជបញ្ជាមិនមែនមិនប្រកាសទេប៉ុន្តែព្រះមហាក្សត្រចេញព្រះរាជបញ្ជាម្ដងហើយម្ដងទៀតព្រះរាជបញ្ជាទាំង3លើកប៉ុន្តែសំណាក់ហានលីងធ្វើតាមចិត្តខ្លួនឯងនេះហើយគឺជាការប្រឆាំងព្រះរាជបញ្ជាព្រះអង្គសម័យអតីតបរិជា10មន្ត្រីនៅឆ្ងាយមកធ្វើការនៅក្នុងរាជធានីគឺជារឿងធម្មតាប៉ុន្តែលីទីងមិនមែនជាមន្ត្រីរាជការហើយក៏គ្មានស្នាដៃគ្រាន់តែជាអ្នកបម្រើសាលាស្រុកតូចតាចតែប៉ុណ្ណោះឥឡូវបាទជាតែងតាំងគេជាមន្ត្រីនៅក្នុងសំណាក់ច្បាប់នោះគឺដោយសារគេប្រកាសរណិប្រណប់បញ្ចុះបញ្ចូលម្យ៉ាងទៀតមិនអាចគេស្រាប់មិនព្រមកាន់ទុកគឺជារឿងអកតញ្ញូធំធេងមនុស្សបែបនេះបែរជាឲ្យធ្វើការនៅក្នុងរាជការវាគួរឲ្យញញើតហើយនឹងអាម៉ាស់មុខដល់រាជការទាំងមូលក្រាបទូលព្រះអង្គលីទីងមិនព្រមកាន់ទុកគ្រាន់តែជាពាក្យចចាមអារ៉ាមទូលមកគុំហ៊ានធានាថានេះគឺជាពាក្យចចាមអារ៉ាមដែលគេចង់បង្កអស់រឿងតែប៉ុណ្ណោះ
បើសិនជាថាតែងតាំងគេជាអ្នកត្រួតពិនិត្យការងារនៅក្នុងសំណាក់ច្បាប់នេះគឺអាស្រ័យទៅលើសមត្ថភាពអ្នកដែលមានសមត្ថភាពគឺអាចយកមកប្រើការបានព្រះអង្គបើសិនជាបណ្ឌិតខុសឬត្រូវដឹកតែពីរដាប់ដឹកតែពីស្ដាប់តាពួកគេនិយាយអញ្ចឹងមន្ត្រីដូចជាពួកទូបង្គំយកមកធ្វើអីទៀតតើមន្ត្រីដូចជាពួកទូបង្គំនៅថ្វាយយោបល់អីដល់ព្រះអង្គទៀតលោកចិនកងលៀងតើលោកនិយាយថាម៉េចព្រះអង្គទូបង្គំចាស់មកវិញច្រើនបើសិនជាទទួលដំណែងនេះតទៅទៀតប្រកាសជាធ្វើឲ្យខកកិច្ចការរាជការសូមព្រះអង្គរាជាអនុញ្ញាតឲ្យទូបង្គំចូលនិវត្តន៍សូមឈប់ពីដំណែងជាអបរាជផងយ៉ាមិនបាត់ទៅជាចឹងទៅវិញចោះបើយើងមិនព្រមព្រះអង្គទូបង្គំចាស់ឈឺច្រើនគ្មានលទ្ធភាពបម្រើព្រះកិច្ចការរបស់ព្រះអង្គបើសិនជាថ្ងៃក្រោយទូបង្គំត្រូវគេដេញចេញពីដំណែងដល់តែខ្វះគេទីហេតុនេះហើយសូមព្រះអង្គរាជាអនុញ្ញាតឲ្យទូបង្គំចាស់ចូលនិវត្តន៍ទូបង្គំសូមអរព្រះគុណព្រះមេត្តារបស់ព្រះអង្គបានក្រោកឡើងមកវ៉ាអានស៊ឺហាន់វីក្រាបទូលយើងតែងតាំងអ្នកទាំងពីរជាលោកអបរាជឆ្វេងស្ដាំអរព្រះគុណព្រះរាជាទានរបស់ព្រះអង្គក្រាបទូលព្រះអង្គទូលបង្គំធ្វើតាមព្រះតម្រិះរបស់ព្រះអង្គកែប្រែច្បាប់ចាស់ទៅជាច្បាប់ថ្មីជួបនៅឧបសគ្គច្រើនណាស់ព្រះអង្គទូលបង្គំជាមនុស្សនៅសំដាក់ខាកើតព្រះអង្គប្រទានព្រះកិច្ចការដល់ទូលបង្គំមានមនុស្សជាច្រើនមានការជំទាស់ច្រើនហើយក៏នាំមកនូវការស្មុគស្មាញជាច្រើនដល់ព្រះអង្គសូមព្រះអង្គដូរព្រះតម្រិះទៅយើងសម្រេចប្រទេសហើយកែប្រែមិនបានទេអរព្រះគុណព្រះអង្គគូអត់ខឹងណាស់លោកម្ចាស់ស៊ូស៊ឺព្រះមហាក្សត្ររាជានុញ្ញាតឲ្យចិនកុងលាក់សុំឈប់ពីដំណែងជាលោកអបរាជតែងតាំងវ៉ាងអានស៊ឺជាអបរាជថាឆ្វេងទៅហើយឥឡូវនេះយើងក៏លែងចង់ធ្វើការទៀតដែរលោកទៅរត់អ្នកផ្សេងចុះលោកម្ចាស់លោកម្ចាស់គូអត់ខឹងពិតជាគូអត់ខឹងមែនណែបងស៊ូស៊ឺមិនក៏មិនពិសាបាយសុំចូលក៏ព្រះអង្គពិបាកជាងឡើងឋានលើទៅទៀតលោកស៊ឺមានអីពិបាកទៅខ្ញុំនាំបងចូលក៏បានដែរខ្ញុំនឹងនាំបងចូលក៏ព្រះអង្គដល់ដំណាក់ចុងចិនបើសិនជាអ្នកណារារាំងខ្ញុំនឹងវាយគេឲ្យហៅមុខតែម្ដងចៅគួរអាយនិយាយនេះហាក់ដូចជាងាយពេកហើយម្នាក់ម្នាក់ប្រឆាំងនឹងយើងសូមបីតែពកសាឡានយកមកថ្វាយក៏មិនដូចពីមុនដែររបស់អញ្ចឹងចឹងយកមកថ្វាយយើងនោះបានន័យថាប្រមាថយើងហើយចាំមកជឹះក្រាបទូលហាមន្ត្រីពិនិត្យកម្មវាងសៀនមកណេះទទួលរៀបបញ្ជាសូមក្រាបថ្វាយបង្គំព្រះអង្គវ៉ាន់ស៊ីនលោកគឺជាប្រតិភពតីរបស់រាជវង្សជាអ្នកពិនិត្យលដុតពកសេឡែនតើហេតុអីបានជាយករបស់បែបនេះមកថ្វាយយើងតើលោកត្រូវមានទោសយ៉ាងណាទូបង្គំដឹកខុសប៉ុន្តែខុសបាត់បែតមកពីទូបង្គំនោះទីមិនមែនមកពីលោកគឺមកពីយើងឯងទូបង្គំមិនហ៊ានទូលយើងលើកលែងទៅឲ្យលោកក្រោកឡើងនិយាយមកចុះអរព្រះគុណព្រះអង្គទូបង្គំសុំទូព្រះអង្គឲ្យត្រង់ទៅចុះតាំងពីអនុវត្តច្បាប់ក្រោយមករាជការតែងពកសាឡែតដាច់មុខពកសាឡែតគ្រប់យ៉ាងមានតម្លៃតែមួយហេតុនេះហើយម្ចាស់ឡទាំងឡាយក៏ឈប់ដុតពកសាឡែតល្អៗទៀតដែរពិតជាអញ្ចឹងមែនណេះគឺជាការពិតថូននេះត្រូវយកមកថ្វាយព្រះមហាក្សត្រយ៉ាងនេះក្នុងថ្ងៃបុណ្យចម្រើនព្រះជន្មលោកគឺជាប្រតិភពតៃជួយដុតថូនល្អៗឲ្យយើងមួយចំនួនអាចទុកថាចិត្តកត្តញ្ញូរបស់លោកទៅចុះទទួលព្រះរាជបញ្ជាព្រះអង្គទូបង្គំសូមរួមដំដៅជាមួយមនុស្សម្នាក់ប្រកាសជាផលិតធូលល្អអ្នកណាស៊ូស៊ឺស៊ូស៊ឺស៊ូស៊ឺចេះដុតឡដែរមិនចេះប៉ុន្តែគាត់ពូកែក្នុងការពិនិត្យធូលដែលគាត់ជ្រើសរើសចេញមកព្រះអង្គប្រកាសជាសពប្រតិយល់ព្រម
យើងលើថាលោកមានការពិបាកចិត្តហេតុអីបាត់ជាបន្តអ៊ីចូវជាមួយនឹងខ្ញុំតែម្ដងទៅសូមអរគុណលោកហើយប៉ុន្តែពេលនេះខ្ញុំគ្មានអារម្មណ៍ទៅដល់លេងទេទៅជាមួយខ្ញុំចោះលោកក៏ដឹកដែរធូពកសឡែតមានការចម្លែកយ៉ាងណាពេលដែលលោកឃើញអារម្មណ៍ក៏ស្រឡះគ្មានការស្មុគស្មាញទេម្យ៉ាងទៀតក្នុងចំណោមមន្ត្រីរាជការអ្នកដែលដឹងពីការផលិតពកសឡែតនោះមានតែលោកម្នាក់ប៉ុណ្ណោះបើសិនជាយើងបារម្ភលោកទៅរកអ្នកណាម្យ៉ាងវិញទៀតនៅមានអីទៀតបើសិនជាលោកចង់គាល់ព្រះមហាក្សត្រជាបំផុតត្រូវតែទៅជាមួយយើងម្ដងប្រតិបត្តិអ្នកណាក៏ថាលោកមកវិញមកពាន់ដែរតែការពិតគឺពូពេញទៅឲ្យល្បិចឡតបែបនេះមិនមែនជាការងាយស្រួលទេលោកដឹកដែរតើយើងគ្រាន់តែកំណត់ដល់រៀងរូវរបស់វាតែបើផលិតយើងទៅមិនរួចទេអេពួកអាយឆាប់តិចឡើងទៅដល់ដូចជាយឺតយ៉ាងពេកហើយអេឲ្យតែគ្មានស្នាប់ដាក់ចូលឡទាំងអស់ទៅបាទបាទបើឆាប់តិចឡើងប៉ុន្តែត្រូវប្រយ័ត្នប្រយែងសិតតែជារបស់បន្លំរបស់បន្លំគ្មានអីល្អទោះជាល្អយ៉ាងណាក៏ដោយបើធ្វើយ៉ាងនេះប្រកាសជាខូចអីយ៉ាលោកបច្ចៈសុលោកបច្ចៈវងបើសិនជាដឹងថាពួកលោកមកខ្ញុំប្រកាសជាទៅទទួលស្វាគមន៍ពួកលោកទៅពីជាប្រខានទេសុំទោសសុំទោសកុំគួសំអីបើសិនជាដុតធំមិនបានល្អទេពួកយើងក៏ត្រូវមានទោសដូចគ្នាដែរប្រកាសហើយប្រកាសហើយព្រះធិតបតីបានសន្យាជាមួយនឹងព្រះមហាក្សត្រហើយដុតធំឲ្យបានល្អកុំឲ្យខកការសោះណាបាទបាទខ្ញុំយល់ខ្ញុំយល់សុំលោកបច្ចៈផ្ដែផ្ដាប់បច្ចោះខ្ញុំសួរលោកទៅមើលអ្នកណាមានថ្វាយដៃដុតល្អជាងគេគឺលោកគ្រូវងលោកគ្រូវងគួចៃគាត់មានថ្វាយដៃល្អណាស់នៅអ៊ីចឹងដែលណាក៏ដឹងដែរដាក់បែបលោកថាថ្មីដៃលោកគ្រូវាងល្អតែលោដុតតែប្រមាណមិនឃើញមានធូលល្អរយៈពេលរាប់ខែធ្វើទៅអត់ប្រយោជន៍មួយក៏មិនបានសម្រាប់ទីលោកម្ចាស់រឿងដុតធូលគឺអាស្រ័យទៅលើការប្រែប្រួលនៃធម្មជាតិដែរមិនមែនមនុស្សយើងអាចកែប្រែបានទេដុតបានល្អឬមិនបានល្អគឺអាស្រ័យទៅលើវាសនានិយាយតែផ្ដាស់លោកស្មាត់ថាយើងមិនយល់ហេះបើសិនជាពឹងទៅលើវាសនាយើងឲ្យលោកទៅដុតម្ដងទៅមើលមើលទៅលោកប្របីជាតិក៏ដុតមិនបានធូលមួយល្អដែរព្រោះថាលោកសួយប្របីជាតិលោកម្ចាស់ខ្ញុំនេះលោកម្ចាស់ស៊ូឬនេះដែរនេះឡំហត់នឿយហើយមែនទេបិទអីទេអើយលោកមកពិនិត្យមើលឡតដុតធូលមែនទេថានចឹងក៏បានដែរប៉ុន្តែពួកខ្ញុំមិនចេះទេឡំធូលនេះមានតម្លៃណាស់មែនទេពិតបែបហើយដុតបានធូលល្អមួយមិនបិទជាការងាយទេបើសិនជាជួបធូលដល់ល្អប្រកាសមានតម្លៃពាក្យចាស់និយាយត្រូវមានទ្រព្យសម្បត្តិហូរហៀរមិនស្មើនឹងមានធូលល្អមួយប្រជារាស្ត្រមិនអាចរក្សាទុកបានទេណាឡំពិតជាប្រកែកមែនអេហេមានអីប្រកែកទៅធ្វើជា20ឆ្នាំទៅហើយគាត់តែយល់ខ្លះខ្លះតែប៉ុណ្ណោះឡំចំពោះការដុតធូលនេះគឺដុតដល់របៀបណាទៅដុតដល់របៀបណាប្រើពណ៌ 30% ប្រើភ្លើង 50% នៅសល់ 20% ទៀតគឺស្ថិតនៅលើវាសនាឡំចង់និយាយថាវាប្រែពណ៌នៅក្នុងឡមែនទេបិទបែបហើយពេលដែលចូលក្នុងឡវាមានពណ៌មួយផ្សេងហើយពេលដែលចេញមកវិញវាមានពណ៌ចម្រុះណាស់តើពណ៌អ្វីស្អាតជាងគេគឺពណ៌កុលាបស្វាយកុលាបក្រហមកុលាបបៃតងផ្លែត្របនិងឈាមជ្រូកព្រមទាំងពណ៌បៃតងសុទ្ធតែជាពណ៌ល្អជាការពិតណាស់ល្អបំផុតទៀតនោះគឺពណ៌ក្រហមស្វាយពាក្យចាស់និយាយត្រូវធូលគ្មានពណ៌ក្រហមគឺក្រអស់មួយជីវិតឡំទីបំផុតខ្ញុំរកឡំត្រូវហើយតើឡំមិនដល់ទៅជាពណ៌ក្រហមបានទេអូខ្ញុំទៅមិនទួចទេនោះគឺជាកិច្ចការរបស់រាជការប្រជារាស្ត្រមិនអាចផលិតបានឡើយកាលពីមុនខ្ញុំនៅក្នុងរាជការជួយធ្វើបានប្រហែលថ្ងៃខ្ញុំក៏ដឹងខ្លះខ្លះទៅតើនៅក្នុងអីចឹងនេះអ្នកណាទៅដុតល្អជាងគេអ្នកដុតល្អជាងគេគឺមានតែលោកគ្រូខុងទេលោកគ្រូខុងសៀវយិនគឺគាត់ស្នងពីដូនតារបស់គាត់មកប៉ុន្តែខ្ញុំឮថាលោកគ្រូវាងគូចៃដុតបានល្អលើគេនិយាយខុសហើយលោករាជការគឺលោកគ្រូខុងជាអ្នកគ្រប់គ្រងពេលទៅនេះខ្ញុំក៏ទៅជួយគាត់ដែរហើយចំណេញប្រាក់ខ្លះខ្លះតាំងពីមនុស្សរាជការមកដល់ក៏ដូរលោកគ្រូខុងចេញភាគច្រើនគឺដុតមិនបានល្អទេដូច្នេះហើយខ្ញុំក៏មិនធ្វើការនៅក្នុងលោប្រជារាស្ត្រទៅសំទោសលោកគ្រូខំនៅផ្ទះទេលោកតាពីគឺខ្ញុំសួរសឺនឹងវ៉ាងស៊ីមរកគាត់អឺ
លោកម្ចាស់សູ້សម្ដាប់ហាត់នេះដឹកលោកម្ចាស់បានសម្ដាប់ផ្ដាច់គុំឌូបែបនេះប៉ុន្តែអីយ៉ាផ្ដេករបស់ខ្ញុំមើលអីមិនច្បាស់ទេសូមឲ្យកូនប្រុសខ្ញុំថ្វាយបង្គំលោកម្ចាស់តាំងពីទៅចោះណាសូមគោរពលោកម្ចាស់តាំងពីក្រោយមកក្រោយតាផ្នែករបស់គាត់យ៉ាងម៉េចហ្នឹងគាត់ដុតឡមួយឆ្នាំទល់មួយឆ្នាំជួនកាលគាត់ចង់មើលថោនោះប្រែប្រួលយ៉ាងណាឡមមិនតន់តែជាផងគាត់ក៏ទៅមើលដូច្នេះបានជារលាកកៅផ្នែកឡមប្រងសម្បត្តិចំពោះថោនៅក្នុងឡរិឆ្នាំណាទាំងរូបរាងហើយនឹងពណ៌គឺលោកម្ចាស់វាងជាអ្នកពិនិត្យតើឡមហ៊ានដុតទេហ៊ានប្រសិនណាថាមិនគឺអញ្ចឹងថ្ងៃស្អែកចាប់ផ្ដើមទៅបាទថៃភ្លើងថៃភ្លើងលោកគ្រូលោកធ្វើអីនឹងលោកបច្ចាសុផ្នែករបស់ខ្ញុំប្រើការបង្កើតទីត្រូវពឹងលើដៃរបស់ខ្ញុំទើបបានដូចជាលំមាក់ដល់លោកគ្រូពេកហើយណែមិនបាច់គួរសំអីទេបីលើដីចាក់ក្រវ៉ាល់ទាំងមូលដីជាកូនរបស់ធរណីភ្លើងជារស្មីរបស់ព្រះសូរិយាដីដឹកភ្លើងរួមចូលគ្នាបញ្ចេញមហិទ្ធិឫទ្ធិដ៏ខ្លាំងក្លាដីដឹកភ្លើងបញ្ចូលគ្នាបានបកស្លែដល់កំពូលបាក់ឡងប្រសើរណាស់ប្រែពណ៌ហើយសុសឺមើលចោះពណ៌ស្រស់បែបនេះចែកចាំងអស់ចាជារបស់មានតម្លៃណាស់ល្អពិតជាល្អណាស់នេះឆាប់យកទៅភ្លាមលោកបច្ចាសូលោកបើបើចាំពេកហើយពិតជាស្នាដៃដ៏អស្ចារ្យមែនលោកគ្រូលោកគ្រូយ៉ាងម៉េចហ្នឹងលោកគ្រូលោកគ្រូលោកគ្រូទីតបតៃមានស្នាដៃធំណាស់បិទបែតស្នាដៃទូបកុបទីព្រះអង្គការប្រៃពណ៌នេះមានគ្រប់បែបគ្រប់យ៉ាងក្រហមលីស្វាយស្វាយលីខៀវប្រៀបដូចជាស្នាដៃរបស់ជាកម្ពុជាចេញរូបរាងគ្រប់យ៉ាង
អស្ចារ្យយើងជួចចិត្តខ្លាំងណាស់យើងមានរបស់ថ្វាយព្រះមហាក្សត្រយ៉ាងនេះហើយព្រះធិតបតីតារបស់នេះគួរតែប្រើឈ្មោះអីទៅវិសមជាងទូបកុមរៀនសូត្របិទជ្រៅជ្រះគ្មានលទ្ធភាពជ្រើសរើសឈ្មោះសម្រាប់វត្ថុទឹកដល់ពិសេសបែបនេះទេប៉ុន្តែទូបកុមដឹងថាមានមនុស្សម្នាក់អាចធ្វើបានអោះតើអ្នកណាទៅស៊ូស៊ឺវត្ថុទឹកដ៏អស្ចារ្យនេះជាស្នាដៃរបស់ស៊ូស៊ឺស្នាដៃស៊ូស៊ឺសូព្រះអង្គប្រទានជាទៀតទោះទូបកុមត្រឹមតែធ្វើជារៀងរើរបស់ធោតែការផលិតនោះពិតជាលំបាកខ្លាំងណាស់ទូបកុមប្រឹងអស់ពីលទ្ធភាពដុតឡគ្រប់យ៉ាងទាំង10លើកបរាជ័យទាំង10លើកបើលោះឲ្យទូបកុមពឹងលោកម្ចាស់ស៊ូទៅអ៊ីចៅដើម្បីពិនិត្យការងារនេះទៅបាររបស់មានតម្លៃនេះតែម្ដងពេលនេះគាត់កំពុងតែរង់ចាំគាល់ព្រះអង្គអោះឲ្យស៊ូស៊ឺចុះគាល់ក្រាបទូលក៏ហៅស៊ូស៊ឺចូលគាល់ទូបង្គំស៊ូស៊ឺសូមក្រាបថ្វាយបង្គំព្រះអង្គលោកស៊ូឆាប់ក្រាបឡើងអោព្រះគុណព្រះអង្គនេះជាស្នាដៃធំរបស់លោកធ្វើកិច្ចការថ្វាយព្រះអង្គជាទូនីតិរបស់ទូបង្គំទូបង្គំមិនហ៊ានទាមទារស្នាដៃទេអោហេតុអីទៅស្នាដៃនេះគួរតែលោកគ្រូខុងសេវិនជាអ្នកទទួលដើម្បីផលិតបានរបស់នេះគាត់បានលះបង់ជីវិតរបស់គាត់ទៅហើយក្រាបទូព្រះអង្គសូមព្រះអង្គប្រទានការលើកទឹកចិត្តដល់គ្រូសាស្ត្ររបស់ខុងសេវិនផងយល់ព្រមលោកស៊ូជាមនុស្សត្រង់យល់ដល់ប្រជារាស្ត្រស្រឡាញ់ប្រជារាស្ត្រដូចបំណងរបស់យើងអោព្រះគុណព្រះអង្គលោកស៊ូមកនេះមកសូមជួយជ្រើសរើសឈ្មោះឲ្យរបស់មានតម្លៃនេះផងកាន់ទូលព្រះអង្គមួយនេះហៅថាធោចម្រាប់ប្រជជនបានទេអាហេតុអីសូមព្រះអង្គតតចុះនៅខាងក្នុងដូចជាមានដើមសល់មួយដើមពិតមែនហើយនោះមានន័យថាព្រះមហាសត្យានេះគឺមិនងាយចាស់ប្រសាណាស់យើងពិតជាត្រេកអរណាស់គេឈ្មោះរបស់លោកមិនខុសពីគេសរសើរមែនថ្ងៃនេះយើងរៀបជាអនុញ្ញាតឲ្យលោកជជែកជាមួយនឹងយើងម្ល៉េះហើយលោកមិនចាំបាច់គួសំអីទេអរគុណព្រះអង្គព្រះអង្គទូបង្គំថ្វាយបង្គំលាតែចុះលោកស៊ូយើងធ្លាប់តែឮគេនិយាយថាលោកមានគំនិតរបស់លោកចំពោះច្បាប់ថ្មីយើងក៏ចង់សួរលោកដែរតើលោកយល់យ៉ាងណាចំពោះច្បាប់ថ្មីព្រះអង្គសូមព្រះរាជាទានទូទុំកុំផងហេថ្ងៃនេះយើងទាំងពីរជជែកគ្នាដោយត្រង់មិនចាំបាច់ទើសទាល់ទេអរព្រះគុណព្រះអង្គមហាសង្ឃចក្រគ្រឹះជា100ឆ្នាំមិនមែនជាការងាយទេអតីតប្រជាដកស្រង់ការពិសោធន៍នៃមហាថាងប្រគល់សិទ្ធិកងទ័ពឲ្យតែមេទ័ពកិច្ចការរាជការគឺប្រគល់ឲ្យមន្ត្រីអំណាចប្រមុខផ្ដុំល្បីល្បាញគ្រប់ទិសទីប៉ុន្តែសេចក្តីសុខយូរមកហើយធ្វើមានការខ្វះខាតច្រើនកងទ័ពច្រើនមន្ត្រីច្រើនចំណាយច្រើនធ្វើឲ្យជាតិក្រអង្គុយទៅអរព្រះគុណព្រះអង្គចង់រាជការរងមមហើយនឹងខាងខ្លាគឺជាសំណាងល្អនៃមហាសង្ឃហើយក៏ជាសំណាងល្អនៃប្រជារាស្ត្រដែរប៉ុន្តែចង់ឲ្យគ្រឹះរងមមរុងរឿងសម្រាប់ក្តីប្រាថ្នាកាត់បន្ថយរបស់ប្រជារាស្ត្រអនុវត្តច្បាប់ថ្មីនេះពិតជាលំបាកណាស់លោកនិយាយទៅមើលលំបាកត្រង់ណាគ្រប់គ្រងជាតិបែងចែកវិធីល្អកណ្ដាលហើយនឹងអង្គអូវិធីល្អគឺអ្វីគឺច្បាប់ធម្មជាតិធ្វើដល់មិនចាំបាច់បង្ខំវិធីកណាលរៀបចំកម្មវិធីអ្វីដែលគួរធ្វើត្រូវធ្វើពិតជាប្លែកអញ្ចឹងវិធីអន់វិញរំខានដល់មនុស្សទាំងឡាយធ្វើឲ្យប្រជារាស្ត្រស្មុគស្មាញច្បាប់ធម្មជាតិធ្វើដោយមិនបង្ខំគឺជាច្បាប់បរាណចាស់ព្រះអមីព្រះបញ្ញាញាណកិច្ចការរបស់ប្រជារាស្ត្រមានខ្លះរាជការគ្រប់គ្រងបានហើយខ្លះទៀតមិនអាចគ្រប់គ្រងបានអ្នកគ្រប់គ្រងបានមិននាំភាពជ្រួលច្បល់អ្នកគ្រប់គ្រងមិនបាននាំមកនូវភាពជ្រួលច្បល់អ្នកកាន់អំណាចគឺយោងទៅតាមច្បាប់ធម្មជាតិខ្លះដែលហៅថាច្បាប់ធម្មជាតិគឺយោងទៅតាមស្ថានភាពក្នុងលោកនេះហៅថាច្បាប់ធម្មជាតិយោងទៅតាមរាជការទាំងមូលហៅថាការចាត់ស្ដែងរឿងដែលថាមិនធ្វើមិនមែនថាមិនធ្វើទេគឺយោងទៅតាមស្ថានភាពចាត់ស្ដែងរបស់រាជការនិងប្រជារាស្ត្រធ្វើតបថាមិនធ្វើប៉ុន្តែយើងធ្វើឲ្យបែបដែលគួរធ្វើទៅនោះបានសេចក្តីថាមិនចង់ក៏ត្រូវតែធ្វើដែរល្អណាស់តែដូចជាស៊ីជ្រៅបន្តិចប្រកបណាប៉ុន្តែសំខាន់គឺពេលដែលប្រើប្រាស់ច្បាប់មានការឯកភាពគ្នាឬយ៉ាងណាលោកលើកជាឧទាហរណ៍ទៅមើលក្រាបទូលឧទាហរណ៍ដូចជាច្បាប់ចំនួនរាជការគ្រប់គ្រងការរស់ស៊ីរបស់ឈ្មួញវាខុសពីច្បាប់ធម្មជាតិនៃការរស់ស៊ីទៅហើយការប្រជែងជាមួយនឹងប្រជារាស្ត្រធ្វើឲ្យមានបញ្ហាច្រើនអញ្ចឹងពេលនោះរាជការត្រូវបន្ថែមមន្ត្រីគ្រប់គ្រងការរស់ស៊ីដល់ពេលនោះអ្នកស៊ីប្រាក់ខែរបស់រាជការកាន់តែច្រើនអញ្ចឹងធ្វើយ៉ាងម៉េចអាចកាត់បន្ថយការចំណាយរបស់រាជការបានទៅចឹងតើវិធីកណ្ដាលគឺយ៉ាងម៉េចដែរត្រូវរៀបជាគោលការណ៍ព្រមៗគ្នា
យកច្បាប់ថ្មីហើយនឹងច្បាប់ចាស់មកធ្វើការប្រៀបធៀបគ្នាយកល្អបោះចោលអាក្រក់ដូចចាស់យកថ្មីនៅពេលដែលយើងកែប្រែច្បាប់ចាស់យើងអាចរក្សាច្បាប់បានល្អអញ្ចឹងច្បាប់ថ្មីនេះអាចទុកជាវិធីកណ្ដាលទេអត់ទេគឺវិធីអន់វិធីអន់ឬមួយថាច្បាប់ថ្មីរបស់យើងគឺជាវិធីអន់ហើយមែនទេប្រកបណាយើងស្រឡាញ់រាជទេវតាជាអ្នកដឹងឮធ្វើយ៉ាងនេះរំខានមនុស្សគ្រប់គ្នារំខានទាំងរាជពិតមែនហើយព្រះអង្គស្រឡាញ់ប្រជារាជទេវតាដឹងឮក៏ប៉ុន្តែច្បាប់ថ្មីនេះប្រជែងផលប្រយោជន៍ជាមួយនឹងប្រជារាជរំខានដល់ប្រជារាជហើយក៏បានន័យថាវាខុសពីព្រះរាជបំណងរបស់ព្រះអង្គដែរបើនិយាយពីប្រាក់ឲ្យប្រជារាជខ្ចីទិញពូជយើងឃើញតែរាជការដល់ 2% ពីប្រជារាជប៉ុន្តែការពិតមិនឃើញមានផលប្រយោជន៍អ្វីសោះឲ្យប្រាក់ខ្ចីទិញពូជគឺដើម្បីជួយដល់ប្រជារាជដែលគ្មានលទ្ធភាពបើសិនជាសងរួចប្រាក់ចំណេញត្រូវចូលរាជការតែបើសងមិនរួចទេជាមិនផុតពីត្រូវជាប់គុកម្យ៉ាងទៀតយើងមកខំមកគេខ្ចីប្រាក់ទិញពូជចំណាយឈ្មោះនឹងអ្នកមានមិនចាំបាច់ខ្ចីប្រាក់ក៏ត្រូវតែបង្ការប្រាក់ដែរបូកទាំងពន្ធការប្រជារាជរស់នៅលំបាកពីមួយថ្ងៃទៅមួយថ្ងៃតើពួកគេរៀបរាប់ប្រាប់អ្នកណានេះហើយគឺជាការធ្វើបាបដល់ប្រជារាជរំខានដល់ប្រជារាជមិនមែនជាការជួយដល់ប្រជារាជទេប៉ុន្តែច្បាប់កំណត់មិនអាចឲ្យរាជខ្ចីប្រាក់ថាលើមានបញ្ជាថាអាក្រមចេះតែអនុវត្តព្រះអង្គចាប់បានប្រាក់ចំណូលចូលរាជការមន្ត្រីខំរកប្រាក់ដើម្បីឲ្យមានស្នាដៃរឿងអីថាពួកគេមិនធ្វើហើយនេះបើសិនជាព្រះអង្គចង់គិតគូរដល់ប្រជារាជសូមព្រះអង្គព្រះមេត្តាពិនិត្យច្បាប់នេះឡើងវិញអញ្ចឹងគួរតែធ្វើយ៉ាងណាយកប្រជារាជជាទុនយកច្បាប់សម្រាប់គ្រប់គ្រងនិយាយតទៅទៀតទៅលោកបងសឺលោកបងគូទេវតាមហាសាលហើយបានជាគ្មានតិចបងឆាកូនលោកម្ចាស់កំពុងតែបញ្ជាលោកអបរាជជួយរកប្រាក់រាជការតែស្ដាប់ជួបបានល្អហើយអូថ្ងៃនេះជាថ្ងៃដាច់ឆ្នាំលោកម្ចាស់ទើបតែទទួលដំណែងជាលោកអបរាជខ្ញុំគ្មានអ្វីជូនគាត់ទេជួយមើលតើមើលតាកំនូននេះយ៉ាងម៉េចដែរគូសំលោកម្ចាស់ថ្ងៃស្អែកអ្នកទៅជូនពរឆ្នាំថ្មីមានច្រើនណាយកកំនូននេះទៅឲ្យគាត់គាត់ប្រកាសជាមិនសប្បាយចិត្តសូសឺកុំបង្ករឿងណាហេបងសូសឺអ่ะឲ្យមកខ្ញុំមកខ្ញុំចូលចិត្តរឿងសប្បាយហើយក៏អាចធ្វើការប្រមានដល់គេដែរហេបងសូសឺអ่ะមានកិច្ចការខ្លះបើសិនជាគ្មានខ្ញុំទេបងមិនអាចធ្វើបានទេពួកឯងនេះបាយរៀបចំរួចហើយមកហូបបាយទៅអូលោកបច្ចាលីសុស្ដីសុស្ដីលោកបច្ចាលីអស់សាទុអូសុស្ដីសុស្ដីអូសុំជួយពុះឆ្នាំថ្មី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 អេឥឡូវនេះខ្ញុំតែងកំដាប់មួយចោះឬសូសំឡេងផៅឆ្នាំថ្មីមកដល់រដូវផ្កានេះខ្យល់អាកាសក៏ល្អគ្រួសារនីមួយនីមួយទទួលឆ្នាំថ្មីទទួលរបស់ថ្មីដូចរបស់ចាស់ចោលកំណាប់របស់ពុកអាចទុកថាជាកំណាប់ដ៏អស្ចារ្យអេលោកអបរាជកំណាប់នេះនៅមហាសុកយើងអាចជាប់លេខ1ជាបិទខាននោះទេពាក្យដែលថារបស់ថ្មីដូចរបស់ចាស់បានន័យថាច្បាប់ថ្មីត្រូវតែដូចច្បាប់ចាស់ហើយនោះប្រកាសជាមានអនាគតល្អលោកអបរាជសឺបាក៏មិនចេះបដូរពាក្យស្លោករបស់គាត់ទេអូលោកចាស់លោកចាស់លោកចាស់មនុស្សគ្រួសារស៊ូស៊ឺយកផ្ទាំងកំនូននេះយកមកជូនលោកចាស់អូបើអញ្ចឹងពួកយើងមើលជាមួយគ្នាតែម្ដងទៅស៊ូស៊ឺនេះមិនចេះគួរសពសោះថ្ងៃទី1នៃឆ្នាំថ្មីណាក៏ចង់មានសំណាងល្អតែបងបែរជាខ្វះការគួរសមចំពោះលោកអបរាជទៅវិញពីល្អល្អក៏ស្ដាប់មិនចូលទេអញ្ចឹងមានតែថ្ងៃចូលឆ្នាំទី1ទេដែលស្ដាប់ចូលមកមកមកអង្គុយទៅអង្គុយទៅចាំឆាគូផងលោកបងស៊ឺខ្វះអាស៊ឺពិតជាហួសហេតុពេកហើយយ៉ាងម៉េចគេហ៊ានធ្វើបាបអីមែនទេជាការពិតហើយលោកបងមើលតែមើលនេះគឺជាគំនូដែលគេគូណាឆាគូគំនូនេះបានន័យថាម៉េចហ្នឹងណាមើលចុះបងស៊ឺគេគូរូបរបស់ស៊ឺមានតែក្បាលនោះបានន័យថាគេកាត់ក្បាលរបស់បងស៊ូស៊ឺនោះប្រកាសជាបង្ករឿងហើយអ្នកទាំងអស់គ្នាយល់ច្រឡំពីអត្តន័យរបស់លោកអបរាជហើយមិនមែនយល់ច្រឡំទេគំនូនេះបញ្ជាក់ច្បាស់ហើយតាដូចជាសម្ដីរបស់វ៉ាងឈៀនដែលជាមេការរបស់គេនិយាយអញ្ចឹងបាទឆៃកូបងមកទាំងគំនូនេះទៅមើលគំនិតលោកអបរាជចង់និយាយថាឲ្យលោកម្ចាស់បាត់បាត់ទៅគំនិយាយផ្ដេសផ្ដាសចំពោះច្បាប់ថ្មីវានាំទៅវិញឆ្ងាយទេស៊ីលៀនពិតជានិយាយត្រូវសូសឺរាជការទាំងមូលខ្លះឈប់ខ្លះក៏ទម្លាក់បនស័កមានប្រមាណអ្នកទៀតដែលហ៊ាននិយាយពីរឿងច្បាប់ថ្មីឯងកុំចង់យកឈ្នះគេអីក្នុងនាមជាមន្ត្រីរាជការត្រូវគិតគូរដល់មហាក្សត្រនិងប្រជារាស្ត្រ
ខ្ញុំខ្លួនមួយបម្រើរាជការយ៉ាងច្រើនណាស់គ្រាន់តែមានទោសប្រហារជីវិតឬក៏បាច់បាក់គ្រួសារបើមិនចឹងទេយ៉ាងច្រើនណាស់រត់ចោលស្រុកតែប៉ុណ្ណោះតែតើតើតើការស្លាប់រស់របស់ប្រជារាស្ត្រចောင်းខ្ញុំបិទមាត់គឺមិនអាចទៅរួចទេបងឯងនេះចូលឆ្នាំថ្មីទី1និយាយពាក្យឲ្យសំរុំបន្តិចតើទទួលបញ្ជាសូមឲ្យអូនមានអាយុ500ឆ្នាំហើយមានសម្រស់ល្អជារៀងរហូតនោះក៏បិសាចទេអេឆៅគូបញ្ញាបញ្ញាតាណានឹងណាមីងខ្ញុំតាហាងស្រាឲ្យស៊ូស៊ឺចូលគាល់ក៏ហៅស៊ូស៊ឺចូលគាល់ទូមកគុំស៊ូស៊ឺសូមក្រាបថ្វាយបង្គំព្រះអង្គសូមថ្វាយប្រពរព្រះអង្គមានប្រជញ្ញយឺនយូរស៊ូស៊ឺយើងតែងតាំងលោកជាមន្ត្រីកាត់ក្តីក្រោមការគ្រប់គ្រងរបស់សំណាក់ច្បាប់លោកក្រោកឡើងមកអព្រះគុណព្រះអង្គស៊ូស៊ឺយើងបានឃើញសាររបស់លោកហើយលោកនិយាយត្រូវណាស់របៀបរបបប្រឡងក្នុងសាលាពិតជាពិបាកអនុវត្តណាស់បើយើងធ្វើដូចពីមុនអ្នកចូលរួមប្រឡងប្រកាសជានៅគ្រប់ទិសទីមកកាន់ទីនេះនោះប្រកាសជាធ្វើឲ្យមានវិបត្តិច្រើនណាស់យើងអនុញ្ញាតការស្នើសុំរបស់លោកលុបចោលរបៀបរបបការប្រឡងចាក់ដោយកាលពីមុនព្រះអង្គព្រមទទួលវិធីរបស់ទូបង្គំគឺជារឿងនៃគួរត្រីអរណាស់ក្រាបទូព្រះអង្គលោកជីពូយើងសម្រេចប្រតិយឲ្យលោកឈប់និយាយតទៅទៀតទៅព្រះអង្គព្រះអង្គទូបង្គំក៏ធ្លាប់លើដែរថាស៊ូស៊ឺមានទេពកោសល្យល្អលើសគេដឹងខុសដឹងត្រូវនេះហើយជាមនុស្សដែលអាចជួយដល់រាជការបានពេលនេះសំណាក់ខៃហ្វូកំពុងតែខ្វះមនុស្សម្នាក់សម្រាប់កាត់ក្តីទូបង្គំសូមព្រះអង្គតែងតាំងតំណែងនេះឲ្យទៅស៊ូស៊ឺព្រះអង្គទូបង្គំក៏យល់ដែរថាស៊ូស៊ឺស័ក្តិសមនឹងទទួលតំណែងនេះណាស់ក្រាបទូលស៊ូស៊ឺយើងបន្ថែមតំណែងមួយទៀតពីលើគឺកាន់កាប់សំណាក់ខៃហ្វុងយ៉ាងម៉េចដែរទូបង្គំនឹងប្រឹងអស់ពីសមត្ថភាពអនុវត្តតាមព្រះរាជបញ្ជាNow.